ចុះហុញម្ដងម្នាក់ហុញម្ដងម្នាក់ម្ដងម្នាក់បាទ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 យកបាទអូយអីឡាអីឡាអីហុញអីឡាបាទហុញអីឡាក្នុងខ្លាំងមកឈូកកានកចអូបាបាឈៅតតអីតអោកានតតអូតតតបតតកានតតតអីតតអោកានតតតយោយោតតតតតបតហើយហកបបបលខយហកបអឺអូហត់តើគេញ៉ៃបែបនេះហើយហើយលោកគាត់អូឈោកអ